الحمد لله رب العالمين، والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين. أما بعد، السلام عليكم ورحمة الله وبركاته. مسلمين دا مسلمات كون لو مولي ថាវេទ្យសព្វពញ្ញោពុពតកោខ្នាតោទីតលំអកមាអតពូនពុនិយមជ្រុលព្រិនិនញូគឺជាហាសាបកាកងផុតផុតគ្រោះថ្នាក់តោទីតលំអកមាអ៊ីស្លាមកយោទីតលំហាសាហាឌីសណាប៊ីតៃមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសលាំហូបរសាប់តាឡាយ៉ាអាយូហាន់ណាសអ៊ីយ៉ាគុំវ៉ាល់គូលូវ៉ាហ្វីឌីនฟะอินนะฮูอะห์ลักะมันกานะกับละกุมอัลกุลูบฟิดดีนหะดีษรีวายะตญูอิบนุมาจาแลงญูละวะเฮยมะนุซีงัดชกะวะพองเฮมังปูปะตอคนาตอติตะลัมอะกะมายะนีปูนิยมจรุลตอติตะลัมอะกะมามะกาสะเปียเปียญูกองงะไปปินาซาอะกังตะลาวมังพองเฮนั้นนันยะปูกุลูยะนีปูปะตอคนาตอติตะลัมอะกะมาឥឡូវទិយបោះឡើយពួកបតកខណៈតោទីតលំអកម្មព្រោះនឹងគឺញូផតផតគ្រោះថ្នាក់មកកសបបនឹងតើត្រៃយកជាបាលអតាបូនលុបបំបានពួកបតកខណៈតោទីតលំអកម្មព្រោះនឹងយកហពើមនឹងទីអន្តរាញូនន្យយកផ្កាន់ភ្ជាប់ផងអល់កូរអានតានអសុនណះតានយកបអតាសមឹងបកាបកាកងពិតអះបកាបកាកងបង្កើតផៅតោទីតលំអកម្មអ៊ីស្លាមកយោអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហូហ្វីរម៉ានឡាវ៉ាតាស៊ីមូប៊ីហាប់លីឡាហ៊ីជាមីអ៊ូវ៉ាឡាតាហ្វរ៉កូតានខាន់យេះបៃផងហើផ្កាន់ភ្ជាប់ហងតឡាយអល់ឡោះតងពីកោយ៉ានីផ្កាន់ភ្ជាប់ហងអល់កូរអានវ៉ាឡាតាហ្វរ៉កូតានជួយយេះបៃផងហើឆ្លាស់ឆ្លាយទីកោយ៉ានីបាច់បាក់ទីកោមកការទីតាមអាយ៉ាត់នេះទើអ៊ីបោះឡៃអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហូជំរុញមេតាល់ត្រៃតុងពីកោប្រៃផ្កាន់ភ្ជាប់ហងអល់កូរអានបើសិនណាជាយលេត្រៃផ្កាន់ភ្ជាប់ហងអល់កូរអានពេលនេះគឺងាក់ប្រៃត្រៃពេលនេះដោះតាស់មឹងពូអឺហូលូពូនិយមជ្រុលតោទីតឡាំអកមាអ៊ីស្លាមតានទីតឡាំហាសាហាឌីសណាប៊ីត្រៃមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសលាំហូបរសាប់តាឡាយ៉ាអាយូហាន់ណាសอินนีกอตตะรักตุฟีกุมมาอินิอตซัมตุมบิฮิฟะลันตะดิลลูอะบะดะกิตาบัลลอฮ์วะซุนนะตะนบีแลงอยู่แลวะเฮยมนุษย์สะเปียเปียกาโฮบันซัลตุกสำหรับพองเฮนั้นบะซันนาจิยะแลพองเฮปกันพชัวพองยูมากาพองเฮติโฮซะซัดโอซะลวีลวียะนีติโฮซะโอกิตาบัลลอฮ์วะซุนนะตะนบีฮิគិតាបអល់ឡោះយ៉ានីអល់កូរអានតានសុនណះរបស់នប៊ីញូយ៉ានីសុនណះរបស់នប៊ីត្រៃមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសលាំយ៉ានិនសាកាអ៊ីស្លាមបើសិនណាជាយ៉ាឡេកាត់ផ្កាន់ជាប់ហងអល់កូរអានតានហងអសុនណះពេលនេះអ៊ីនសាអល់ឡោះកាត់អកានលប៉ាស់ខ្លះមើងពួកគូលូពួកនិយមជ្រុលតោទីតឡាំអកាម៉ាតានទីអន្តរាផ្កាកាយកែយូនន្យាលូស៊ូមុលជាម៉ាអាកាន់ភ្ជាប់ផងជាម៉ាអាយ៉ានីតោទីតឡាំក្រមវ៉ាសាំអ៊ូវ៉ាតាអាលីវ៉ាលីយិលអមរីហ្វីហ្គៃរីម៉ាស៊ីយ៉ាតិលឡាតានអាប៉ាំងតានអាតោអានទុយអាថ្នាក់ដឹកនាំកាយមឹងពួកម៉ាស៊ីយ៉ាតណាប៉ាអល់ឡោះស៊ុបហានាហូវ៉ាតាឡាកាយោទីតឡាំអាយ៉ាត់កងអល់ឡោះស៊ុបហានាហូវ៉ាតាឡាហូហ្វីរម៉ាឡា
واعتصموا بحبل الله جميعا ولا تفرقوا តែនប្រៃផងហើបកាន់ភ្ជាប់វ៉ៃហងតឡៃអល់ឡោះតាំងពីកៅយ៉ានីហងអល់កុរអានវ៉ាឡាតាហ្វរ៉ាកូតែនជួយយេប្រៃផងហើឆ្លាស់ឆ្លាយទីកៅបាច់បាក់កៅយ៉ានិនទីតឡាំអាយ៉ាត់នេះអល់ឡោះស៊ូបហានាហូវ៉តអាឡាជំរុញប្រៃត្រៃព្រនិនអាកាន់ភ្ជាប់ហងអល់កុរអានតែនប្រៃត្រៃព្រនិនអាតោឡំជាម៉ាអាតោឡំក្រំទីហូប្រៃត្រៃព្រនិនអាឆ្លាស់ឆ្លាយទីកៅអោបាច់បាក់ទីកៅអោតានឌីតឡាំហាសាហាឌីសណាប៊ីត្រៃមហាម៉ាសឡឡោះអាឡៃហ៊ីវ៉ាសាឡាំហូបរសាប់តាឡា3ឡាយូហ្គិលអាឡៃហ៊ីនកលបមូស្លីមិនអ៊ីខ្លាសុលអាម៉ាលីលីឡាវ៉ាមូណាសាហាតូអាអ៊ីមាតិលមូស្លីមីនវ៉ាលូហ្ស៊ូមជាម៉ាអាទីហ៊ីមណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសាឡាំហូបរសាប់តាឡាក្លោជនីសកងទីហងងាក់ប្រៃគុំគួនអូអូលេហតៃអាកាអ៊ីស្លាមទីសានយោអ៊ីខ្លាសុលអាម៉ាលលីឡាអ៊ីខ្លាសទីតឡាំពូអាម៉ាលអ៊ីបាតាតណបអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាទីតវញោអានាស៊ីហាត់មេដឹកនាំអ៊ីស្លាមតានយ៉ាងកក្លោញោវ៉ាលូហ្ស៊ូមូជាម៉ាអាទីហ៊ីមគឺអាប្រកាន់ភ្ជាប់ផងជាម៉ាអាយ៉ានីក្រមផងញោយានបសនាជីយ៉ាឡៃត្រៃតោលំក្រមអ៊ីស្លាមតោជាម៉ាអាអ៊ីស្លាមគ្រីណិនអ៊ីនសាអល់ឡោះត្រូវអកានហេលបាសក្លះមើងពួកវូលូពួកនិយមជ្រុលតោទីតឡាំអកាមាអ៊ីស្លាមតានទីអន្តរាបកាកាយកាយូនានយាមកូអ៊ីលមូមើងអ៊ូឡាម៉ាអសិកាតអ៊ូឡាម៉ាកងអាដិលយូនានបសនាជីយលេត្រៃយកចតុដាទីតឡាំពួកមកូអ៊ីលមូរបស់ត្រៃត្រៃមើអ៊ីលមូរបស់ត្រៃព្រនិនមេមើងអ៊ូឡាម៉ាកងរ៉ាប់បានីអ៊ូឡាម៉ាកងសិកាតអ៊ូឡាម៉ាកងអាដែលគ្រានញូងាក់ប្រែត្រៃគ្រានលបាសក្លាស់មឹងពួកវូលូពួកនិយមជ្រុលតោទីតឡាំអាកាម៉ាតែនទីអន្តរាបកាកាញូនញើមឺត្រៅទីតឡាំពួកណាសិហាត់កោណាសិហាត់កាន់តែនផ្ដាយកោបែងាក់សៀមកយោទីតឡាំហាសាអាយ៉ាត់អល់ឡោះស៊ូបហានាហូវ៉ាតាអាឡាហ៊ូហ្វីរម៉ាឡៃវ៉ាល់តាគុំមីងគុំអ៊ុមម៉ាទុយយាដូណាអ៊ីឡាលខៃរويأمرون بالمعروف وينهون عن المنكر وأولئك هم المفلحون تان بچنگ وا تي انترا پھونگ ہنن امہ مننیو ہکرم يدعون الى الخير کنگ پھونگ یو دعوا نا منگ پکا کنگ سیم ويأمرون بالمعروف تان پھونگ یو پدای کا پنگا سیم وينهون عن المنكر تان پھونگ یو کھ منگ پکا کنگ منکرវ៉ាអូឡាអ៊ីកាហ៊ុមុលមូហ្វ្លីហ៊ូនតានផោញូនញ៉ះផោអាកាងកងទទួលហូជុកជ័យយានិនបសនាជាយាឡាអាកាអ៊ីស្លាមគ្នានមឺតកោទីតឡាំពូអានាសិហាត់កោណាសិហាត់កានញូជាហាសាបកាកងអាចលុបបំបានអវិជ្ជាបាលពូនិយមជ្រុលតទីតឡាំអាកាមាអ៊ីស្លាមតានទីតឡាំអាចកាយអល់ឡោះស៊ូបហានាហូវ៉ាតាអាឡាហ៊ូហ្វីរម៉ាឡាអានអាកីមុទ្ទីនាវ៉ាឡាតាតាហ្វាររ៉ាកូហ្វីខានយេប្រៃផោញូបតឹងអកាមាវ៉ាឡាតាតាហ្វរ៉ាកូហ្វីតានជួយយេប្រៃផោញូឆ្លាស់ឆ្លាយទីកោទីតឡាំញូយ៉ានីទីតឡាំអកាមាយីណអល់ឡោះស៊ូបហានាហូវ៉ាតាឡាជំរុញប្រៃតឹងអកាមាតានទីហូប្រៃអាឆ្លាស់ឆ្លាយទីកោអូតោទីតឡាំអកាមាអ៊ីស្លាមនីយេទីអន្តរាបកាបកាកងអាចជាបាលអតពូនលុបបំបានប
ពួកហ៊ូលូពួកនិយមជ្រុលតទីតាមអកម្មអ៊ីស្លាមមូដាមូដាហាន់ត្រៃមឺអ៊ីតិបាសនឹងខ្យាតុងពីកោវ៉ាប៊ីឡាហ៊ីតោហ្វីកវ៉ាល់ហ៊ីដាយាវ៉ាសសាឡាមអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាតូ